ចាបងប្អូនមិញហ្នឹងគឺថាខ្ញុំជិះមកកសិដ្ឋានគិត Farm អញ្ចឹងទៅក៏ឥឡូវមកដល់កន្លែងនេះគឺកន្លែងទិញសវត្ថបងប្អូនគឺថាមានសម្រាប់មេរោគសម្រាប់អីទៀតណាឃើញអញ្ចឹងគឺថានឹកដល់អាកាលសម័យកូវីដបងប្អូនចាទៅណាមកណាគឺបាញ់ទៅអកលអញ្ចឹងរហូតចាមិញហ្នឹងទិញសវត្ថហើយគឺគ្នា3នាក់អញ្ចឹងលើកលែងតែកូនត្រេនមួយទេតែគេអត់យកអញ្ចឹងណាចាហើយនិយាយថាពីទេសភាពនៅនេះស្អាតកប់សេរីហ្មងណាមើលទៅឡើងលយហ្មងចាវាលឡើងធំហ្មងណាលែងកសិដ្ឋានគេហ្នឹងនិយាយទៅផ្លូវចូលគឺខ្ញុំបានថតមកពីកន្លែងវងមូនេះបងប្អូនពីអមលៀងកន្លែងបែកទៅកំពង់ឆ្នាំងណាចាហើយយើងផ្លូវចូលមកជ្រាវនឹងឯងហើយតបមកយើងបាត់តាមវត្តថ្មហោងអញ្ចឹងណាបងប្អូនចាអញ្ចឹងជិះចូលមកគឺថាឃើញហើយខ្លងទ្វារគេមាន2អញ្ចឹងណាកន្លែងខ្លងទ្វារដំបូងអត់មានមនុស្សចាំទេបន្ទាប់មកក្នុងនេះបានមានមនុស្សចាំលក់សវត្ថគឺឥឡូវនេះគឺថាមកដល់ហើយបងប្អូនខាងកន្លែងនេះគឺជាកន្លែងទី1គេហៅថាព្រៃអាហារចឹងមានគ្រប់មុខតែម្ដងឥឡូវថាជុំអីនេះស្ទាវស្លប់ហ្មងណាចាក្មួយខ្ញុំនិយាយទៅថ្ងៃទៅហ្នឹងគឺថ្ងៃអាទិត្យចឹងរៀងមានមនុស្សមានអីដែរចឹងណាចាហើយនិយាយទៅនៅហ្នឹងគឺថាស្អាតដែរតែនេះផ្លូវចូលគេឡើងតំណងហ្មងណាបងប្អូនបើបងប្អូនណាដែលគាត់ធ្លាប់លេងហ្គេម Hay Day ចានៅហ្នឹងគឺថាដូចគ្នាអញ្ចឹងហ្មងគេរៀបលក្ខណៈដូចក្នុងហ្គេមហ្នឹងអញ្ចឹងហើយចូលដំបូងនេះគឺឡើងខ្លងទ្វារគេហ្នឹងគឺគេមានដាក់កូនគោទៅដល់ណាចាមាន2-3ក្បាលនៅចាំរាក់តាក់ភ្ញៀវនឹងឯងទូចទេចាហើយយើងដើរចូលទៅក្នុងទៅគឺថាមានកន្លែង2-3កន្លែងដែលគេដាក់សត្វនៅក្នុងហ្នឹងកន្លែងនៅខាងមុខនោះគឺថាទ្រង់ជ្រូកណាបងប្អូនឡើងតំណងហ្មងចានេះមិនមែនផ្កា lavender ណាចារៀងគ្នាដូចនឹង lavender ដែរប៉ុន្តែអាហ្នឹងវាពូជទីថាពូជបងប្អូនគ្នាអញ្ចឹងវាទៀងស្តៀងគ្នាដែរនេះគឺជាទ្រង់ទន្សាយគឺឡើងទន្សាយឡើងតំណងហ្មងចាឡើងវាដេកហើយនេះឯងគឺថាមកយើងស្ងាត់តែអត់ទាន់មាននឹកមកទេមានតែខ្ញុំនឹងឯងហើយមកមុននេះមិនថាមុនទេតែចូលមកកន្លែងនេះគឺថាពេលនេះមានតាបងគាត់អ្នកខែសួននឹងឯងហើយគាត់ពងតានេះដឹកចំណីឲ្យជាមហើយនឹងពពេចាកន្លែងនេះគឺថាកន្លែងដាក់ជាមហ្នឹងមិនលក្ខណៈថាឡើងគេអញ្ចឹងទេគឺគ្រាន់តែដាក់ឲ្យយើងទស្សនាកំសាន្តលេងកំសាន្តទេកន្លែងគេអញ្ចឹងគឺកន្លែងមួយទៀតអញ្ចឹងណាបងប្អូនចាច្រើនណាស់ហើយនេះកូនវាខ្ជូតតែវាអត់តាន់អារោមវានោះនៅល្អឡើយអញ្ចឹងណាបើធំហ្មងរោមវាអត់គូឲ្យមើលវារៀងកញ្ញាញ់ណោះចាហើយកន្លែងខ្ញុំនេះគឺថាតាក់ទាញជាមួយនឹងទ្រង់ទន្សាយតែម្ដងជាការចង់ចូលណាតែអត់ទាន់បានឲ្យចូលទេហើយទៅដើរមើលសៅទៅពេលហ្នឹងគឺថាហ្មងក្តៅហែងតែម្ដងចាមានកូនវាខ្ជូតអាមេវារៀងរោមវាក្តាំងមកទេចារៀងអត់ទៅស្អាតអញ្ចឹងណាបើកូនរោមតំណងតែម្ដងហើយចាប់បានប៉ះបានអីចឹងនេះកន្លែងនេះគឺថាបងស្រីគាត់នេះគាត់ម្លែកអាស្លឹកនេះអាហ្នឹងគេឲ្យស្លឹកទៅលវីបងប្អូនអត់ដឹងថានេះចំណៃវាប្រហែលជាស្លឹកអីក៏វាស៊ីដែរដឹងនេះខ្ញុំថាស្លឹកលវីពួកដូចគ្នាតែទៅវាបាត់មកត្រើមគ្នាពេញនឹងគាត់មិនឲ្យសัตว์នឹងស៊ីទេហើយនៅក្នុងកន្លែងព្រៃអាហារគេនឹងគេថាគាត់តាមតំណាំគ្រប់មុខតែម្ដងនៅក្នុងហ្នឹងអ្វីក៏មានដែរចាហើយយើងដើរឆ្វែងឆ្វាត់ចឹងទៅនៅក្នុងហ្នឹងគឺគេមានខាងបងអ្នកក្នុងកសិដ្ឋានហ្នឹងគាត់ចាំណែនាំយើងពីតំណាំអីអញ្ចឹងណាពីសត្វពីអីនៅក្នុងហ្នឹងអញ្ចឹងទៅចាបងប្អូនហើយនិយាយទៅផ្កាក៏ដាំផ្កាច្រើនណាស់ខាងគ្រប់មុខគ្រប់ម៉ូតតែម្ដងហើយកន្លែងនេះគឺថាទ្រង់ឆ្កែបងប្អូនឆ្កែគេឡើងធំហ្មងណាចាទ្រង់ខ្ជូតនិយាយទៅឆ្កែក្នុង Hay Day ខ្ញុំគឺចិញ្ចឹមបានមួយប្រមូលលុយអត់ទាន់បានទិញហើយចាតែក្នុងឆ្កែក្នុងនេះមានច្រើនណាស់ Lavender តែសារឆ្កែហ្នឹងក៏ថ្លៃដែរណាបងប្អូនក្នុងនេះចានេះស្រូបផ្កាហ្នឹងដែរដោយសារគាត់ថាផ្កាហ្នឹងតាមទៅដេញមូស
đôi nam thuộc một chừng hello nghĩ tha pi style ở bên ta cọp sri mong cha sờ vô pe chỉ tới khơi thao nữa nhưng mà cha của đằng thật thọ đây trên cái ca sao nhà thọ ca năng ai hay là ní cái tha phùng đời mà chung rung sky nó trung sky nó nhiều thứ trung sát nó hai đi mấy cứ tha là không nâng bài bình chân tay mà đòn hay ní cứ tha cái lại tè cây lăng tần nô mong nè bông bồ này tè anh tần nú nè cam gì ta bờ bò cha mẹ mình nuốt thế này cứ tha oi bố pe tè bố pe cây lăng sụt nè lội lôi mòn hayสำคัญในกรณีนั้นคือทาบานพับตัดดอกโปเปสระสระเจนปีเปไอ้ที่โปเปนังปัดปัดหน้าบงปูนโอ้แสดงแต่ดองเห็นจิตขอบสรีไอ้ก็บางคนกอดจังแต่พลุไอแต่พลุแม้นั่นจ้ะติงตาสบดเธอคือไอตือเลงตือหกตัดดอกโปเปนังฟรีบานในบงปูนสบดนั่งคือมันเนี่ยปรามเดล้าบางคนมันทาทมมันทาตูเตะคือทากระปูตัวเชียยุดับปีดับใบช้ำเลยแต่ทมคือโยยแต่แบบตูจริงจังคือเลิกแรงคลางจังจ้ามาตรงนี้คือจานสัตว์นกตัดดอกเฉยนะเวียลังดอกเวียลังทมแทนดองให้สำคัญคือทากีหลังเลียนดอกเลือกระปูหนูหมองนั่นอาเตะปีนั้นให้กระไรนี่กระไรละปูกี่เอาเลียงไตไปยืงจังจะบาดตัดดอกโปเปนังไอมองปูนอัดเมียนไอที่ยิ่งถ้าทอมาเชียดแต่ร้องในกลายน้ำก็ดาวมือได้ไอจังได้ซาเป็นนั่งอัดตอนเมียนมนุษย์มอเชิญในจังแล้วดูแลผู้หญิงงัดเฉียดติใจสูดดาวได้จังเมียนกับมีไอจังเตยเตียยุ่งกับเนื้อจัดนั่งได้เตียจังให้กระทาจังเตยเลี้ยงเตยจังนมขโมยตัวมือจังนั่นเลยไปกอดปานเคยยังช่วยปลาเป็นยังตามดองให้ยีท่าไปโกนโปเปนี่เป็นดาวใบปีเมวีจ้าดาวซีตะนำเป็นนั่งติดเตี้ยแต่ท่าขโมยยังดังจับลังเวียนมองโกนโปเปมวยนั่งนี่ก็หลังเตะกีนี่คือกีเฟื่อตอนหายเตะจะมือเฟื่อให้ดังท่ากีลู่ไอ้หรือก็กหลังกีสนะเนื้อเทบงปูนกีเตอร์นั่งกีปงเฟื่อดาวไอ้จังนั่นจ้าอันนี้คือทานนักน้องซูนตะหนังเกยแต่ดองเมียนกระหมกจีปลายยี่ตั้งหอยตาข้างปลายข้างจีนั่นคือทางปลายมันกิดดำกรบสับใบแต่ดองหยิบชอมจีซูนไอตะหนงโอเคจ้ะให้กันไรนี่คือทางกรมตริบมอทีเล็กกันหนักตามทูตามไอ้จังนะวงโอนจะมาล้านกรมทงบึงแต่ดองnhững có đời chồng còng kỳ đa từ mình má lan trong từng phần mũi kỳ đá liền sọt nó cha đi tay mềm bảo với con ồn đi tay mềm bảo nó hay từ kia vô từ từ nút hay nhiệt tầm kỳ cột một con ồn lại kể tới nam hiện lại thì nẹp phun ta mây đai chẳng nó cha hay đi cầm phun ta khơi chỉ mùi những chiêm khônโกนโปเปเนี่ยดังจับมาวิลนั่งมองจ้าเมียนคลายไอ้ไม่เงียบเตะดะโยเนาะเราไปตะบงนี่คือทาอดีนนะอดีนจับเลยเดี๋ยวจะคลายเดียวจ้าเลยคือทากรมทัวร์ไปบ้านห้าไว้เลยยืมจันนาตัดได้แต่ยังเลยจุดนี้เตะจ้าบ้านโจทัวร์จมูกเตะวิธามอดไอนั่นไงhay thì tết lâu đấy chà khơi dừng cho miếng lại miếng bột tiền đó thứ gì tình nào thứ mình tắt người thì chà phía hello mọi người kìa
ở vô nhau là tiền Mình không làm ăn nữa. Ủa sao em này? Bây giờ Tết đó. nhầm từ nào quá bạn đây mà ngày thì là bạn như thế này ơi Chọn là cái kia Việt. Chọn là cái kia Việt. một bên kia Chọn. đục